ទឹកដីពុកខ្ញុំលោកបានណាខិតខំកសាងវិញហ៊ីលោកលាចាក់នោះមិនសល់សាវតាលោកយាយលោកតាបន្តប្រើប្រាស់ផ្ដល់ឲ្យជាតិយើងឆាប់ឆេះដោយភ្លើងផ្សែងខ្មៅសែនក្រាស់ថ្មលអត្តសាសនាសំឡាប់ក្មេងចាស់អនិច្ចាណាស់វិហារសាបសូន្យទៀនដោយព្រះដែលចូលច្បាំងឈ្នះរំដោះបងប្អូនឆ្នាំ89ដែលចូលជួយពូនជាមួយបងប្អូនសាងវិញហៀវិញស្រង់ទឹកណែស្រែកហៅរកគុំពុំបានណែជាទុកដែលចង់បាញ់ចាញ់គឺចង់ប្រាប់លោកវិញហៀកើតវិញយើងបាត់តូមនិញដោយដែកចូលសាឈ្នះរំដោះបងប្អូនឆ្នាំ89ដែលចូលជួយពូនជាមួយបងប្អូនសាងវិញហៀវិញខ្ញុំស្រង់ទឹកណែស្រែកហៅរកគុកជាទុកដែលចង់បាញ់ចាញ់គឺចង់ប្រាប់លោកវិញហៀកើតវិញ